អើឥឡូវសុំសួរមួយមិញលឿននិយាយគេ MC ត្រាវដល់នេះ pick អីហ្នឹងហើយចង់សួរតែ fan ខាងណា ត្រាវ បាយបែរខាងណាមិញ MC ត្រាវ MC ត្រាវ អេអេ MC ត្រាវ ប៉ានេះ បានមួយហ្នឹង មកមកត្រាវ MC ត្រាវ MC ត្រាវជីវិតអូយ MC ត្រាវ MC ត្រាវលោកស្រីមកជីសៃស្វាគមន៍មកកាន់វីដេអូថ្មី Today ថ្ងៃនេះខ្ញុំមានវត្តមាននៅតារាងបា Start Type សាជាផ្ទាល់ហើយនៅពីខាងក្រៅខ្ញុំបាបដល់គឺពោតែលបួហើយកន្លែងខ្ញុំបើ intro តតែលបួចាំខ្ញុំបើចេះចឹងហើយថ្ងៃនេះខ្ញុំមកសភាអ្នកដែលមកគ្រប់គ្រងវិស័យកីឡាពីច្រើនបាទទាត់បាទះបាស្កេតយើងច្រើនមែនតើឥឡូវយើងទៅសម្ភាសឬក៏សួរបេក្ខជនរបស់យើងម្នាក់ម្នាក់ចង់ដឹងថាគាត់មកនេះមានអារម្មណ៍បែបណាតោះទៅតាមណាវីដេអូតទៀត Let's go ពីត ជ្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះលេងមក អើតែនិយាយនិយាយបាននិយាយបានតើ វាវាជារឿងធម្មតាព្រោះកំហុសរបស់យើងយកបានចាប់មនុស្សយើងឡៃមើលតែបាល់ អូខេ អើតែយ៉ាងហាបើយើងលេងល្អគួរសមហើយ អូខេ ល្អគួរសម ឥឡូវមកឃើញឯងខំមែនតើរយៈពេលមួយថ្ងៃនេះខំមែនតើបងឃើញតហើយបងលើកទឹកចិត្តឆ្នាំក្រោយយកទៀតបាទនេះបន្ទាប់ពីខ្ញុំបានសភាច្រើនអ្នកឥឡូវខ្ញុំជួបជាមួយបេក្ខជននេះមក5ហើយពេលខ្ញុំរៀបដូចគ្នាឥឡូវពីពងគេឲ្យខ្ញុំទៅប្លង់សកដានេះឥឡូវសុំសួរមួយប្រូឯងមិញខ្ញុំដើរកាន់មិញខ្ញុំលឺប្រូឯងនិយាយថាចេះថាអីគេខ្ញុំពីរអ្នកអីណាមិនសំដាញ់រឿងហ្នឹងមិនមិនវិញបោះស្រាយភ្លាម ចង់និយាយថាតាមគេតាមឯង តាមគេតាមអីប្រូបានជើងខ្ញុំអត់ អីបានជេ ឥឡូវប្រូខាងណា អត់ខាងណា បើសិនជាអាពេលគណៈពេលហ្នឹង3អ្នកហ្នឹងប្រយទៅខាងណា ខ្ញុំខាងប៉ាប៉ាដានី ចឹងអត់យកជីស្អីទេ យកដូចគ្នាយកដូចគ្នា បាទ តែឆ្លាញ់ប៉ាប៉ាជាង តែបានបានប្លុកពេកខ្ញុំចោលទៅ នៅ អត់ប្លុកទេសុំមើលនេះមិន follow អត់ ដល់ពេលគាត់អត់តប្លុកចឹងចង់ប្រាប់របៀបប្លុកមែន មានមានអាដូចជាអាពេលហ្នឹងខ្ញុំខ្ញុំចេញភ្លាមមានគេ screenshot តែ story របៀបប្លុក page ជីស្អីសាហាវណាសាហាវ អើមស៊ីត្រាវមិនកើត អូមានទាំងពីរ page មកមានជីស្អីខាងមួយទៀត នៅតា អឺនៅតា thank you so much ប៉ាមានតែឆ្លោះគ្នាមួយ MC ត្រាវទៀតណាប៉ា ហ៎ដើរតែជាមួយជីសីនេះ ទៀតឡើយទៀតឡើយមានរឿងទៀតឡើយវីដេអូដំរឿងនេះប្រូប្រូឯងនិយាយអត់ទីត្រាំមានដំរឿងនេះខាងណា ខាងនេះ ខាងខាងគ្នាហ្នឹងឥឡូវនេះមកយាយគាត់ចិត្តចាប់នេះ ចិត្តចាប់ អត់ចិត្តចាប់ហើយ4 0ឋានៈ4ឋានៈ0 ការ4កាឌីសូន អត់ទេមានមានជាបញ្ហាតាមក្រោយមួយទៀតអើឥឡូវសុំសួរមួយមិញលឿននិយាយពី MC ត្រាវដល់នេះ pick អីហ្នឹងហើយចង់សួរតែ fan ខាងណា fan MC ត្រាវ បាយបែរខាងណាមិញ MC ត្រាវ MC ត្រាវ អេអេ មស៊ីត្រាវ ប៉ានេះ បានមួយហ្នឹង មកមក MC ត្រាវ MC ត្រាវត្រាវអូយអត់ជីវិតអូយ MC ត្រាវ MC ត្រាវ MC ត្រាវរ៉ាល្បី ប៉ាប៉ែនមស៊ីត្រាវមិនធម្មតាទេនេះ អត់ ឡើយឡើយ បង ខ្ញុំអត់ត្រាវដែរត្រា ជ្រាបបាន យកប៉ា ឡើយបាទមួយគាត់នេះ តាមមួយគាត់ដានីតាំង ឥឡូវចាំផ្ដាប់ MC ត្រាវចេញវីដេអូឆ្លើយតបមក អឺវីដេអូនេះផ្ដា ឥឡូវគេគេកំពុងអាអឺអ្នកដែលនិយាយថា MC ត្រាវ MC ត្រាវនេះគេនិយាយថាអត់គ្រប់គ្រង MC ត្រាវហ្នឹងមែនអញ្ចឹងមែន មិញនិយាយគុំត្រា អូមែនទេ វ៉ែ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  ឃើញទេជីសីលេងខំមនុស្សឯងប៉ះណាមប៉ះប៉ះជាមួយនឹង fan MC ត្រាវនិយាយទៅមកតារាងបាល់គឺ fan MC ត្រាវទាំងអស់តែម្ដងហើយវីដេអូនេះ shout out ទៅ MC ត្រាវបើឃើញវីដេអូនេះហើយកុំភ្លេចចេញវីដេអូមួយទៀតនិយាយមកថាមានកូនកូន fan ច្រើនណាស់អញ្ចឹង MC ត្រាវកុំភ្លេចចូលមើលវីដេអូនេះផង shout out ទៅ MC ត្រាវជាពិសេសតែម្ដង ខ្ញុំខ្ញុំមករៀងសុភាពតិចសុំសួរមួយមកលើកហ្នឹង fan ខាងណាដែរ ក្តៀងពេញ100% កដៀង100%ហ្មងហើយ fan លេខអលេខកំ ហើយដល់ទៅដល់ទៅ fan ដល់តែ fan មកតាមនឹងអីបាននេះចាក់នេះអឺគាត់និយាយថា fan កដៀងភ្លាមមកកាន់ឈ្នះវីដេអូហ្នឹងចប់